รมเยอะไอ้บอลตรงประจัดพอในเป็นนี่ดัชไทยเมื่ออองจับดำจิงมุกดับใบอุปธรรมในขนมกาก่อสร้างระบบให้เมื่อพองบอลประหยัดจูตึกใดการบัญชีสวัสดิ์การวิดีโอวิเพียพฤติการสำคัญระบบการบัญชีในขนมวิดีโอนี้ชมมาดังนอมบอลอ่อยปัดดังอัมพีโปรดมีนเพลย์การระบบประเทศไทยมวยได้เกี่ยกำปงแต่รีบจอมภายในการดับใบทเวอร์ระบบให้ประมาณไงมุนหาบาดูชีมันแมนเปิดประกอบได้บอลเรานี่แมนทาเลนเจ๊คือเปิดแมนหายจิงมุกดอยสายเรียจุวงระบบดัชไทยเมื่ออองเทียคือประเนียงมาจากจุลพรได้เริ่มเชื่อปอนปื้อระบบดัชเรียมีติดดับปัจจุบันนี้ไอ้เลือกนี่ประเนียงมาจากจุลพรนังจิงมุกอุปธรรมตัวเลือกกองตัวไทยดับใบทเวอร์ระบบมันเริ่มแต่ทเวอร์ระบบที่บอลเมียนใบจบน็อตแอนนอได้ไทยกำปงแต่รีบจอมภายในการดับใบอภิวัตกลุ่มรุ่งแต่ก่อนนี้ดับใบอาการแต่เชียบบ้าสมกรุบเป็นจุยบอลแต่ออกนี่ตามด้านเตี้ยสุดแน่เอาดอลชอบจมูกเขียวตามเมียนเรื่องเอาไว้การลังคลาหนึ่งไอ้ดอลฮานิพยาไว้คลาสำหรับการบัญชีถึงไงมุกคณะเป็นแต่การบัญชีเหมือนตัวดอสไลรุ่ยรอลพองไอ้เลินนี่ไทยบานจับดาวบังการกลุ่มรุ่งก็โดยจีความโตแต่โดยสไลไทยตัวแต่มาดองในนงกาก่อสร้างระบบหนึ่งก่อสร้างในเหตุราชนาสมปอนสิ่งเสียคณะเป็นได้จุ่มลูกรุ่งได้ระเวียงการบัญชีเหมือนตัวดอสไลสไลด์ใบพองบอลตัวปีไทยเบอร์การเลี่ยนเปลี่ยนตึกใดการบัญชีโดยบังกอไอ้เมียนตุ่มนอกประดับอาวุธตรงตรีทุ่มจับตังปิดไงตีหมอกไพบุญดอทไงตีหมอกไพปรำใบคายกะกระดากระลามกโรโฮดมกตอลเป็นปัจจุบันนี้สถานการณ์ในกรมแดนหากไปโดยจะมีเทียบตันตั้งหลายประตูใบจีประเทศการบัญชีกรมการดักน้อมระบบธนาดักน้อมการบัญชีมีผู้บ่มน้องจองสไลโรกเอาประเทศการบัญชีเอาประชาชนการบัญชีอย่างนากระดอยป้องแต่เพียกีไทยในแต่เมียนเจตนาตัวกรุ๊ปสกรรมอภิพอกเทียบถึงออกกลุ่มบ่มน้องดำใบจองเลี่ยนเปลี่ยนยกตึกใดการบัญชีนั่งกรุ๊ปกรองเลือดตึกใดดำมันพรุ่มแดนการบัญชีไทยมวยจำนวนโดยขอบฉบับขณะเป็นแต่ผู้เกกำปงแต่ชู้ชายปราบรรลาลูกดำใบปวดยกใดการบัญชีสอสลอกเวอร์เพลย์ทนอลโจตึกใดการบัญชีรวมจิมุนสกรรมอภิรบกวนเซมเซเทียนหมกเลยประชาชนการบัญชียืงเชียร์ไปเซขึ้นในภูมิประจันหนึ่งภูมิจุกใจระบบการบัญชีประตูใบเชียร์สถานการณ์หรือก่อสมนมเรื่องนี้มันตอนดอสไลโดยองค์การอันตรជាតិនិងអាជ្ញាធរអន្តរជាតិរួមមានទាំងតុលាការអន្តរជាតិ ICJ យ៉ាងណាក៏ដោយប៉ុន្តែភាគីថៃហាក់បីដូចជាបង្កសកម្មភាពដើម្បីចង់បានទឹកដីកម្ពុជាយ៉ាងខ្លាំងហើយនៅថ្ងៃទី16ខែតុលាឆ្នាំ2025ម្សិលមិញនេះអគ្គសេនាធិការកងទ័ពថៃបានដឹកនាំមេបញ្ជាការកងទ័ពជាន់ខ្ពស់ទៅជួបព្រះនាងជលភ័ណ្ឌវឡៃឡានៅឯមន្ទីរពេទ្យជលភ័ណ្ឌនៅក្នុងឱកាសនេះអគ្គសេនាធិការបានថ្លែងអំណរគុណចំពោះមូលនិធិហាថៃធីបរបស់ព្រះនាងម្ចាស់ដែលបានគាំទ្រទៅលើការការពារសុវត្ថិភាពជាតិនិងជួយលើកទឹកចិត្តដល់ទាហានថៃយោធាថៃក៏បានរាយការណ៍អំពីការវិវត្តនៃគម្រោងសំខាន់ទាំង3ពាក់ព័ន្ធជាមួយនឹងការកសាងរបងព្រំដែនកម្ពុជាថៃដែលកំពុងតែមានចំនួននៅឡើយគម្រោងសំខាន់នោះគឺមាន3ដំណាក់កាលដូចតទៅទី1គឺការស្ទាបស្ទង់មើលនៅតាមស្ថានភាពព្រំដែនកម្ពុជាថៃតើពួកគេអាចនឹងធ្វើប្រតិបត្តិការដើម្បីកសាងរបងនេះបានដែរឬណាទី2គឺការធ្វើផែនទីសម្រាប់កំណត់កន្លែងដែលត្រូវកសាងរបងទី3រៀបចំរចនាសម្ព័ន្ធនៅតាមរបងព្រំដែនមានដូចជាកម្មគនត្រូលនិងបង្គោលការពារព្រំដែនហើយមានដំណឹងក្រៅផ្លូវការមួយទៀតបានបញ្ជាក់បន្ថែមទៀតថានឹងមានការជីកត្រង់សេទំនើបដើម្បីសម្រាប់ប្រជាជននិងយោធារបស់គេទៀតផងបងប្អូននេះគឺជាដំណឹងមួយដ៏ក្តៅកគុកតែម្ដងដែលភាគីថៃគឺនឹងចាប់ផ្ដើមធ្វើរបងព្រំដែនហើយប៉ុន្តែសូមបញ្ជាក់ជូនបងប្អូនថារបងព្រំដែននេះគឺមិនទាន់ទទួលស្គាល់ដោយគូភាគីជាមួយកម្ពុជាទេសកម្មភាពបែបនេះគឺជាសកម្មភាពក៏ក្លឿនជាទីបំផុតដែលសៀមកំពុងតែបញ្ចេញសកម្មភាពនៃការប្រើប្រាស់ផែនទីឯកតោភាគីឬក៏ហៅថាផែនទីចោលដែលមានមាត្រដ្ឋាន1លើ50,000របស់ខ្លួនហើយបងប្អូនសាកទាយទុកទៅមើលប្រសិនបើករណីដែលថៃធ្វើការកសាងរបងនៅក្នុងផែនទីផ្លូវការរបស់គេដែលគេគូសវាសដោយខ្លួនឯងនោះថានឹងមានរឿងអ្វីកើតឡើងតើភាគីកម្ពុជាយល់ស្របដែរឬណារឿងនេះមិនមែនជារឿងធម្មតាទេបងប្អូនមិនមែនចេះតែសាងសង់ដោយឯងខ្លួនឯងបានទេសូម្បីតែរបងផ្ទះរបស់យើងនៅជិតគ្នាមុននឹងធ្វើក៏ត្រូវពិភាក្សាគ្នាដោយសន្តិភាពនិងរកដំណោះស្រាយមួយណាល្អផងដែរប្រសិនបើករណីយើងមិនទាន់ដាច់ស្រេចឡើយអំពីការកំណត់ព្រំដែនរវាងអ្នកជិតខាងនិងអ្នកជិតខាងទម្រាំនេះគឺជាព្រំដែនរវាងប្រទេសមួយនិងប្រទេសមួយខណៈពេលដែលថៃនៅតែមានចេតនាដើម្បីធ្វើអ្វីតាមតែចិត្តខ្លួនឯងបែបនេះបាក់ណាស់បងប្អូននឹងមិនមានសន្តិភាពទេទៅថ្ងៃមុខបងប្អូនសូមបងប្អូនយកចិត្តទុកដាក់ឲ្យបានខ្ពស់ជាទីបំផុតពាក់ព័ន្ធជាមួយនឹងព័ត៌មានថ្មីទាន់ហេតុការណ៍និងចំណុចសំខាន់នៃព្រំដែនកម្ពុជាថៃនាពេលបច្ចុប្បន្ននេះប្រសិនបើករណីដែលយោធាថៃអនុវត្តនៃការកសាងព្រំដែនរបស់ខ្លួនទៅតាមគម្រោងការដែលគេបានត្រៀមទុកយ៉ាង3សំខាន់ខាងលើនេះវាពិតណាស់នឹងផ្ដល់ភាពតានតឹងបន្ថែមទៀតជាមួយនឹងកម្ពុជាហើយសម្រាប់គោលការណ៍អន្តរជាតិកម្ពុជាគឺមិនអាចបោះបង់ចោលទេនឹងតវ៉ាដល់ទីបញ្ចប់ខណៈពេលនោះនឹងមានរឿងអ្វីកើតឡើងតើថៃអាចធ្វើរបងនេះបានដែរឬយ៉ាងណាយើងនឹងបន្តសកម្មភាពតាមដានបន្ថែមទៀតហើយខ្ញុំបាទនឹងធ្វើការផ្សព្វផ្សាយដំណឹងជូនបងប្អូនប្រិយមិត្តឲ្យទាន់ពេលវេលាខណៈពេលដែលមានព័ត៌មានបន្ថែមពាក់ព័ន្ធជាមួយសកម្មភាពនៃការសាងសង់របងព្រំដែនដោយឯកតោភាគីរបស់ភាគីថៃនេះហើយសូមបងប្អូនមានការប្រុងប្រយ័ត្នផងមុននឹងជឿទៅលើព័ត៌មានអ្វីមួយដែលធ្វើការផ្សព្វផ្សាយនៅលើបណ្ដាញសង្គមសប្តាហ៍នេះដោយសារតែមានជនឆ្លៀតឱកាសមួយចំនួនបានប្រើប្រាស់ព័ត៌មានមិនពិតដើម្បីចំណេញនយោបាយឬក៏គោលគំនិតរបស់គេណាមួយដែលវាអាចប៉ះពាល់ទៅលើដែនអធិបតេយ្យភាពរបស់កម្ពុជាផងនិងស្មារតីរបស់ប្រជាជនខ្មែរផងរឿងមួយដែលយើងបារម្ភជាទីបំផុតនោះវាមិនខុសនៃការគិតរបស់បងប្អូនប្រជាជនទាំងអស់គ្នាទេក
ណៈពេលដែលព្រំដែនភាគីទាំងពីរមិនទាន់ដោះស្រាយស្រេចបាច់នឹងការយោគយល់ព្រមព្រៀងគ្នាទៅតាមផ្លូវច្បាប់ដែលយើងបានកំណត់ទុកជាយូរមកហើយនោះវានៅតែបង្កបញ្ហាទំនាស់ដដែលករណីមួយទៀតបងប្អូនប្រជាជនកម្ពុជាយើងនៅតែមិនទាន់អស់ចិត្តថាថៃអាចនឹងធ្វើរបងនៅលើដែនដីអធិបតេយ្យភាពរបស់កម្ពុជាខណៈពេលនៅពេលបច្ចុប្បន្ននេះថៃបានពាត់លួសបន្លានៅលើដែនដីកម្ពុជាខុសច្បាប់ទៅហើយដូច្នេះទម្រាំតែថៃធ្វើរបងទៀតនោះខ្ញុំយល់ឃើញថាស្ថានភាពនៅព្រំដែនកាន់តែក្តៅជាងមុនប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយខ្ញុំបាទសូមដល់ទំនុកចិត្តយ៉ាងខ្ពស់ជាទីបំផុតសម្រាប់ថ្នាក់ដឹកនាំកម្ពុជាលោកនឹងរកវិធីដោះស្រាយឲ្យបានលឿនជាទីបំផុតតាមដែលអាចធ្វើបានដើម្បីស្វែងរកសុខសន្តិភាពនិងដំណោះស្រាយដោយសន្តិវិធីដែលអាចព្រមព្រៀងគ្នាទៅវិញទៅមកនាពេលឆាប់ខាងមុខនេះហើយសូមបងប្អូនប្រជាជនកម្ពុជាទាំងអស់គ្នាពុតដៃឡើងសហការគ្នាសាមគ្គីភាពជាធ្លុងមួយបង្កើនស្មារតីឲ្យរឹងមាំបើទោះបីជាមានហេតុការណ៍អ្វីកើតឡើងនាពេលខាងមុខក៏ដោយយើងត្រូវតែសហការគ្នាដើម្បីគ្រប់គ្រងរាជរដ្ឋាភិបាលជាពិសេសជំរុញលើកទឹកចិត្តដល់វីរៈកងទ័ពយើងស្ថានភាពក្តៅបែបនេះប្រសិនបើកម្ពុជាអស់ភាពអត់ធ្មត់តើអាចទេនឹងមានការផ្ទុះអាវុធជាថ្មីម្ដងទៀតហើយថាតើការផ្ទុះអាវុធជាលើកទី2នេះនឹងមានសន្ទុះបែបណាព័ត៌មាននេះក៏សូមជម្រាបជូននិងដាស់សតិអារម្មណ៍របស់បងប្អូនមួយចំនួនដែលនៅតែគ្រប់គ្រងផលិតផលរបស់ថៃផងមេត្តាបងប្អូនទាំងអស់គ្នាភ្ញាក់រលឹកឡើងឈប់ប្រើប្រាស់ផលិតផលរបស់ថៃទៅធ្វើពហិការមិនទិញមិនប្រើប្រាស់មិនទទួលសេវាកម្មរបស់ថៃទាំងអស់ដើម្បីធ្វើយ៉ាងណាបង្ហាញអំពីកម្លាំងសាមគ្គីភាពនិងការរួបរวมជាតិតែមួយក្នុងការប្រឆាំងយ៉ាងដាច់ខាតទៅនឹងទង្វើឈ្លានពានរបស់ភាគីថៃ